Hello, sisay nak ni, sasa so, kau makan video thamai. Hei, thưa bạn ai, nhóm đang thưa ca để dây giờ lại ngập lửa phía bàn to. Đại phía môn cái dương chọc nơi trâm đại khá rí cứ sau mai khô xế chưa rùm ca bà lòng phía nó. Chẳng đặc biệt này chẳng to sẽ rưu dương tiết thà sẽ rưu tơ kháng mục viên đang tơ chờ bài ba to tổ mục tiết. Bạn tốt vì bộ kê tầng pin nè bà nguyên chức nơi ai cần lại spin rồi hơi. Khô xế các bạn ông khá rí tập tiết rồi bỏ kê. Hai kê các bạn nói niếng xe áo rồi bỏ kê mùi bẹ. ខារីនេះក៏បានដើរចូលទៅបន្ទប់ដាក់ឆានែលរបស់ខូសេដល់សន្តានមកឃើញថាបន្ទប់មួយនេះគឺមិនស្អាតហើយឆានែលគឺបានទុកចោលគ្មានអ្នកមើលថែនាងក៏បានយកកណាត់មួយទៅជួយឆានែលមួយនោះហើយនាងក៏បានយំសុំទោសវាខារីនាងក៏បានខឹងហើយនាងក៏បានបាបង្អួតនឹងបន្ទប់មួយនេះហើយនាងក៏បានឃើញស្ទូបាគីនៅផ្ទះម្ខាងទៀតជាប់ផ្ទះរបស់ខូសេស្ទូបាគីគ្រាន់តែឃើញខារីនៅផ្ទះរបស់ខូសេហើយបានពាក់អាវរបស់គេទៀតនោះនាងក៏បានឡើងកំហឹងនឹងដក
lên cho mối niêng lộ môn nú mà chạy kê sạm cơ thật Kousei bà lưu bà play nú phìm kê gà lón mọt tha nhùi hà ná lên nâng Kousei kê sơ tay bình chưa tha nơi kê chụp bà play nè kê bà lên nú tê hai kê kê mê bà nón chọn sva rô kru mọ bằng hạt kê bằng thaym hai khao rí nên kê bà sạ chất thuê chì kru bằng riêng tạ đó Kousei chân này stu bà kê vinh nơi mê hòa rõm tha Kousei kê gồm bông tử tư chăng ai bình niêng bằng tích bằng đón hai đại sao thật ca xong tình yêu rồi viên Kousei chung muốn nâng khá ở rì nâng bật chìa sạp bằng dô nụ tì nâng khá rõm ca bằng riêng rồi bỏ nẹ kru kủa rõm mô rõ dương dây bì tha lõ nụ lõ lõ ở tòa kủa rõm thật tha khó thay anh tích bích sơ phâu kủa đáp đầy hoặc một pinh mục mong dây tớ vay anh vay nụ vay คารีนี่บ้านឲ្យខូសេសាក់ស្រមៃអំពីអារម្មណ៍របស់គេមិនចូលទៅក្នុងចម្រៀងព្រោះថាបើសិនជាគេមិនអាចស្ដាប់ឮសំឡេងផ្សាននៅនោះទេគេអាចធ្វើការស្រមៃនឹងលេងតាមបទភ្លេងដែលជិះពីក្នុងខ្លួនរបស់គេខណៈពេលដែលកំពុងតែវឹកហាត់ជាមួយគ្នាคารีនឹងក៏បានដេកលក់ដល់ពេលនោះអេមិនក៏បានធ្វើជាសភាពបរោះទៅចាប់ដោះឲ្យនឹងដប់ឲ្យនាងអសារខ្លាចនាងល្ងាពេលដេកលក់ហើយគេក៏បានត្រឡប់មកវឹកហាត់វិញដោយធម្មតា នៅពេលដែលត្រឡប់មកផ្ទះវិញคารีជាមួយនឹងស្ទូបាគីក៏បានធ្វើដំណើរមកវិញជាមួយគ្នាស្ទូបាគីដែលបានឃើញថាខូសេក៏ខំវឹកហាត់ខ្លាំងយ៉ាងនេះនឹងក៏បាននិយាយថានេះពិតជាចង់ឲ្យខូសេត្រឡប់មកលេងព្យ៉ាណូវិញមែនក៏ប៉ុន្តែនាងមិនចង់ឃើញខូសេជិះចាប់បែបនេះនោះទេคารีក៏បានតបមកវិញថានៅពេលនេះខូសេគឺកំពុងតែធ្វើការកែប្រែការជិះចាប់របស់គេដាក់ទៅក្នុងតន្ត្រីគេកំពុងតែព្យាយាមលះបង់ការជិះចាប់របស់ខ្លួនដាក់ទៅក្នុ
រីនាងក៏បានតបមកវិញថាចាប់ទុកថានាងកំពុងតែមើលថែបូនប្រុសដែលគេបានការម្នាក់ទៅចោះក៏ប៉ុន្តែស្ទូបាគីក៏បានគិតថាកូសេគឺមិនមែនគ្មានបានការនោះទេត្រូវអាហ្នឹងត្រូវយ៉ាងហោចណាស់ក៏ចេះសម្រាយរឿងឲ្យស្ដាប់ដែរតទៅពីនិយាយគ្នារួចហើយពួកគេទាំងពីរនាក់ក៏បានធ្វើការចាយផ្លូវគ្នាពេលវេលាស្ងប់ស្ងាត់ហើយនាងកំពុងតែដើរម្នាក់ឯងស្ទូបាគីក៏បានគិតថានាងហាក់ដូចជានៅមួយផ្នែកផ្សេងទៀតឆ្ងាយអំពីកូសេនិងខារីនៅពេលនោះសៃថូដែលជាអតីតប្រធានក្រុមបាសបលរបស់ស្ទូបាគីក៏បានខំមកនាងហើយស្ទូបាគីក៏បានសួរគេថាហើយរវៃក៏ពួកគេទាំងពីរនាក់បានសាកល្បងស្រឡាញ់គ្នាទៅហើយពួកគេទាំងពីរនាក់ក៏បានក្លាយជាសង្សារនឹងគ្នាខារីបន្តពីនាងបាយផ្លូវជាមួយនឹងស្ទូបាគីហើយនាងក៏បានធ្វើដំណើរត្រឡប់ទៅផ្ទះវិញនោះទេនាងក៏បានធ្វើដំណើរត្រឡប់ទៅសាលាវិញដើម្បីទៅមើលកូសេដែលកំពុងទៅហ្វឹកហាត់តែម្នាក់ឯងនៅក្រោមពន្លឺព្រះច័ន្ទស្រស់ស្អាតខារីនាងក៏បាននិយាយសុំទោសទៅកាន់កូសេអូព្រះរាមបងហើយឯម្ចាស់អូនសុំទោសផងណាដែលតែងតែវាយបងអាចច្រឡំចូលលកូនខារីនាងក៏បាននិយាយថាតើលោកកំពុងតែឈឺចាប់មែនទេរឿងទាំងអស់នេះគឺស្ទូបាគីបាននិយាយប្រាប់ខ្ញុំហើយខ្ញុំក៏ដឹងដែរថាលោកកំពុងតែឈឺចាប់ខ្ញុំដឹងចាប់តាំងពីថ្ងៃដែលខ្ញុំឃើញបន្ទប់ piano របស់លោកមកម្ល៉េះលោកព្យាយាមនៅឆ្ងាយពី piano លោកស្រឡាញ់វាក៏ប៉ុន្តែលោកមិនអាចទៅជិតវាបានលោកនឹកវាខ្លាំងណាស់ក៏ប៉ុន្តែលោកមិនអាចទៅប៉ះវាបានខ្ញុំដឹងថាលោកកំពុងតែខូចចិត្តនិងឈឺចាប់ក៏ប៉ុន្តែខ្ញុំព្យាយាមធ្វើដូចជាមិនចាប់អារម្មណ៍ខ្ញុំគឺជាអ្នកធ្វើឲ្យលោកត្រឡប់មកលេង piano វិញក៏ប៉ុន្តែខ្ញុំបែរជាមិនទទួលខុសត្រូវហើយនៅពេលនេះលោកពងតែឈឺចាប់ទៀតហើយខ្ញុំសុំទោសផងណាក៏ប៉ុន្តែខូសេក៏បែរជាមិនខឹងនឹងអស់គុណនាងទៅវិញគឺដោយសារតែនាងគឺបានលៀនសម្អាតធូលីចេញអំពីចិត្តរបស់គេនិងជាអ្នកដែលបានផ្ដល់កម្លាំងចិត្តមកឲ្យគេហើយនាងក៏បានផ្លាស់ប្ដូរពិភពលោករបស់គេឲ្យមានពន្លឺនិងមានពណ៌គ្រប់យ៉ាងអគុណនាងដែលបានចូលមកកាន់ជីវិតរបស់ខ្ញុំថ្ងៃនេះគឺជាថ្ងៃដែលស្ទូបាគីត្រូវប្រកួត baseball ដោយសារតែខូសេគេមិនទាន់មានទំនុកចិត្តនៅក្នុងខ្លួននៅឡើយដូច្នេះហើយទើបខារីបាននាំគេមកមើលការប្រកួតរបស់ស្ទូបាគីសូបគីនៅក្នុងតែឃើញខូសេជាមួយនឹងខារីនៅជាមួយគ្នានឹងហាក់ដូចជាមិនសប្បាយចិត្តនឹងអារម្មណ៍នៅក្នុងខ្លួនវាយបើក៏វាយមិនត្រូវហើយនាងក៏បានរត់ដួលមិនដាល់ជឿជើងថែមទៀតនៅពេលដែលត្រឡប់មកផ្ទះវិញខូសេក៏បានចេញទៅទទួលនាងហើយគេក៏បានឲ្យនាងជិះទៅលើខ្នងរបស់គេនៅតាមផ្លូវនេះក៏បាននឹកឃើញអនុស្សាវរីយ៍រវាងនាងនិងខូសេហើយនាងក៏បានចាប់ផ្ដើមយំដោយសារតែក្រុមរបស់នាងគឺចាញ់ដោយសារតែនាងម្នាក់គត់
chấm nay và thầy vinh ca vừa cút ba tốt bỏ kê cái mình lo này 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 còn đã bỏ kê của bạn tranh hay và thầy cứ bạn tham tay từ lùi vô mà này anh vượt nó chút đặt hai được cô xe tôi bỏ lòng channel từ hai cô xe kê của bạn sản lọp được sao tất cả các không vật hạt clang pe carry được sao tất nhiên bảo là kê clang pe nên các bạn phải nhớ vào từ mới kê các bạn tay được pe này nhưng tất đó Kari and Kousei come on to them now that are soon we can lie. The pit that are the new Kousei come on to my climb and come out. I had to again the kind of night about gay until I gave pay climbing chunk wood. Hi Kari, come on, get there some rat and look at aim we can lie. Kousei come on the yay tie. Gavi moon gets locked me to my climb and come out and we should tie Chelsea. Come and die at my mooey, to my climb and even turn night about gay me to boo. Don't he hide my night or gay about your chma moon which I changed though. Snap of the bone of Chima Manu Baman saw took Mantua again the clean down nine of Baki. Jihato again had a job across the mountain, but nine of Bakloon and Jung. Kari nigger about little chut at our co say. Hi, was so tired, little chut bab now, Mercloon Aya. Kari and Papa co say, mental no chut the Lercloon Aya. Hani and Twitch and Nepal come like chut and car come throw the can key. Come like chut boom pram chung, robot Kari, Mantua co say, make a blank chut the clone car belong the price I need. Dot Kai belong my dark co say, kick a man two chimney with a pinna. Dipoke the pinna nicky chin, I go good with chain about co say. Come and tie co say, came and score data. The pinna nicky chin at now. The lot the can outtake the car and take Taki see Jimmy and Emmy, good chin at lip channel, not a cabinet. Come and tie poke, you mentioned an end to the co say. That's not the co say. Kiki tang the job like Muller, poke the pinna chin. High hour get a pay peach name of high the poke the pinna near on jam cover to love a wing about co say. Can I tell my winnie, pitch a jam around be moon about Kousei, come back along with window near. I forget no time to get time, Kousei, good chim and the yun. Jinet a lane time time, I saw playing. Nick Chia young about my night, Rocky. What the rig about Chino Tan had away on Jim and the group near stop Kousei and me. Can't rig about top of winter. Away the book in the yaki chicken, but Captain Moon Kousei killing the time time I saw playing, but no. Hi, killing vehicle and I come around the day. គឺជាអ្វីមួយដែលមនុស្សគ្រប់គ្នាចង់ធ្វើក៏មិនតែពួកគេធ្វើមិនបានតាមពិតទៅពួកគេមិនមែនស្អប់ខូសេនោះទេគឺមកពួកគេចំណាយនឹងខូសេប៉ុណ្ណោះហើយវ៉ាតារីជាមួយនឹងស្ទុបបាគីក្រុមតលឺពេលទាំងអស់នេះភ្លាមពួកគេទៅពីអ្នកកបាំងខឹងស្ទើចង់រើសារតន្ត្រីមួយនេះចោលទៅហើយ តាខេស៊ីក៏បានខឹងជាមួយនឹងខូសេដែលសារតាគេមិនចង់ចាំពួកគេទាំងពីរនាក់ក៏ប៉ុន្តែអេមីក៏បានមិនជួបហើយនាងក៏បានគិតថាតាំងពិតទៅមិនមែនខូសេមិនចាំពួកគេទាំងពីរនាក់នោះទេគឺមកពីខូសេមិនអាចស្គាល់ពួកគេទាំងពីរនាក់ពីមុនមកឡើយមូលហេតុដែលខូសេមិនអាចស្គាល់ពួកគេទាំងពីរនាក់នេះគឺមកពីការពីមុនខូសេក្រោយតែគេប្រឡងហើយគេមិនអាចនៅមើលលទ្ធផលនោះទេគ្រាន់តែប្រឡងចប់ភ្លាមគេក៏ប្រញាប់ទៅមើលម្ដាយរបស់គេភ្លាមខូស
ថាខេស៊ីនៅពេលដែលថាខេស៊ីបានដាក់កាត់មុខគេខូសេក៏បាននៅឃើញតារាពេកសំដីមួយឃ្លារបស់ខារីដែលបាននិយាយថាមនុស្សគ្រប់គ្នាគឺសុទ្ធតែភ័យខ្លាចនៅពេលដែលឡើងលើឆាកអ្នកអាចបង្កកំហុសអ្នកអាចទទួលបានការបដិសេធក៏ប៉ុន្តែទោះបីជាយ៉ាងណាក៏ដោយអ្នកត្រូវតែឡើងទៅលើឆាកសំដីរបស់នាងទាំងប្រមាណម៉ាត់នេះបានធ្វើឲ្យគេមានទំនុកចិត្តមកលើខ្លួនឯង តាមពិតទៅថាកេស៊ីគេក៏បានឆ្នះពៀនរង្វាន់មួយនេះតាំងពីឆ្នាំមុនមកម្ល៉េះហើយគេសុចិត្តមកប្រឡងដល់ធំមួយទៀតនៅឯក្រៅប្រទេសក៏ព្រោះតែអារីម៉ាខូសេថាកេស៊ីបានសម្ដែងឆានែលដ៏អស្ចារ្យដែលបានមកពីការខិតខំប្រឹងប្រែងរបស់គេក៏ព្រោះតែគេដឹងថាថ្ងៃណាមួយខូសេនឹងត្រឡប់មកវិញហើយគេសង្ឃឹមថាគេអាចនឹងលេបឆានែលបានពីរោះដូចជាខូសេដោយសារតែនេះគឺជាបំណងប្រាថ្នាធំបំផុតរបស់គេនឹងចង់ឲ្យខូសេស្ដាប់សំឡេ
ក៏បានស្រីស្អាតអេមីនោះក៏បានទស្សនាការសម្ដែងរបស់ចាស់របស់ថាខេស៊ីដូចគ្នាអេមីក៏បាននិយាយថាអ្វីទាំងអស់នេះគឺជាកំហុសរបស់លោកអារីម៉ាខូសេលោកគឺជាអ្នកដែលធ្វើឲ្យគេខ្លាចជាបែបនេះអ្វីដែលគេខំធ្វើទាំងអស់នេះគឺដោយសារតែចង់តាមទាន់លោកនេះហើយគឺជាអ្វីដែលព្យ៉ាណូរបស់គេបាននិយាយ ថាខេស៊ីគេក៏បានដើរចូលមកខាងក្នុងវិញទាំងដៃរបស់គេនិងញយនៅឡើយហើយគេក៏បានសួរទៅកាន់ខូសេថាតើយល់យ៉ាងណាដែរអំពីការសម្ដែងរបស់គេនៅពេលនោះខូសេក៏បាននិយាយថាវាពិតជាអស្ចារ្យខ្លាំងណាស់បន្ទាប់ពីទទួលបានការសរសើរអំពីខូសេហើយថាខេស៊ីក៏ដូចជាបានឡើងឋានសួគ៌អញ្ចឹងបន្ទាប់មកទៀតក៏ដល់វេនរបស់អេមី មុនការសម្ដែងមកដល់គ្រូរបស់ថាខេស៊ីជាមួយនឹងអេមីក៏បានប៉ះសម្ដីគ្នាតិចតួចដែលគ្រូរបស់ថាខេស៊ីបានគិតថាសិស្សរបស់គាត់នឹងឈ្នះគឺដោយសារតែអេមីមិនអាចឈ្នះថាខេស៊ីម្ដងនោះទេក៏ប៉ុន្តែអ្នកគ្រូរបស់អេមីក៏បាននិយាយថានៅពេលនេះគឺមនុស្សជាពេលមុនទៀតឡើយក៏ព្រោះតែអេមីកាលពីមុននេះមកអស់កម្លាំងចិត្តនៅក្នុងការលេងព្យ៉ាណូដោយសារតែខូសេគេបានសម្រេចចិត្តថាឈប់លេងព្យ៉ាណូទៀតហើយក៏ប៉ុន្តែនៅពេលន
chăng ca lê របស់នាងគឺព្រោះជើងមិនឆ្ងាយណាស់ធ្វើឲ្យគ្រូរបស់ថាគេស៊ីមានការភ្ញាក់ផ្អើលចំពោះនាងអេមីនេះគឺជាក្មេងស្រីម្នាក់ដែលបានយំបន្ទាប់ពីការស្ដាប់ការសម្ដែងលើកដំបូងរបស់កូសេដោយសារតែបែបនេះហើយទើបនាងបានសម្រេចចិត្តលះបង់នៅអ្វីគ្រប់យ៉ាងហើយត្រឡប់ទៅរៀនព្យាណូវិញនាងក៏ចង់លេងព្យាណូឲ្យបានដូចកូសេដែលសង្ឃឹមថាតន្ត្រីរបស់នាងគឺអាចធ្វើការកែប្រែចិត្តមនុស្សបានការលេងរបស់កូសេហាក់ដូចជាគេកំពុងតែនៅក្នុងសួនផ្កាជួររត់ដ៏ស្រស់ស្អាតហើយនាងក៏ដូចជាថាគេស៊ីផងដែរគឺដោយសារតែសម្លេងព្យាណូរបស់កូសេទៅធ្វើឲ្យពួកគេទាំងពីរនាក់បានមកដល់ទីនេះតន្ត្រីរបស់អេមីពោពេញទៅដោយពណ៌លឿងនិងពណ៌ក្រហមប្រៀបដូចជាខ្យល់នៃរដូវក្តៅបូករួមជាមួយនឹងកំហឹងរបស់នាងនៅចាំឲ្យកូសេត្រឡប់មកវិញរួមទាំងអារម្មណ៍នៃនាងបានលង់ស្រឡាញ់ទៅលើកូសេអស់ជាយូរណាស់មកហើយក្រោយពីការសម្ដែងរបស់នាងចប់អេមីនាងក៏បានដើរចូលទៅខាងក្នុងទាំងកំហឹងហើយក៏បានដើរសម្ដៅទៅកាន់កូសេបងរងតែសាររបៀបស្នេហាទៅហើយក៏ប៉ុន្តែនាងក៏បានសម្រេចចិត្តឈប់វិញដែលនាងបានគិតថាសម្លេងព្យាណូរបស់នាងក៏បានប្រាប់ទៅអ្វីគ្រប់យ៉ាងអស់បាត់ទៅហើយបន្ទាប់ពីសម្រាកអស់15នាទីទីបំផុតវិញរបស់កូសេក៏បានមកដល់នៅពេលសម្រាកខារីនាងក៏បានដើរចូលទៅបន្ទប់ទឹកហើយលើបថ្នាំរបស់នាងក៏ប៉ុន្តែថ្នាំរបស់ខារីគឺច្រើនខុសពីធម្មតាចំណែកស្ទូបាគីវិញនាងភ័យជាងកូសេទៅទៀតហើយបាត់ភ្លេងនៅកូសេត្រូវលេងគឺជាបាត់មួយជាមួយនឹងអេមីនិងថាខេស៊ីផងដែរហើយមិនបាច់ឆ្ងល់ទេថាណានាគឺជាអ្នករើសបាត់ភ្លេងមួយនេះមកលេងគឺគ្មានណានាក្រៅពីចាយខារីយើងនឹងទេគឺនាងបានធ្វើការទម្លាក់ខ្មៅដៃចាំបាត់ណាលេងបាត់នឹងខារីបាននិយាយថាមិនថាកូសេលេងបាត់អ្វីក៏មិនសំខាន់ដែរអ្វីដែលសំខាន់នោះគឺគេចូលប្រឡងជាមួយនឹងកម្មវិធីមួយនេះមិនថាគេចូលចិត្តឬមិនចូលចិត្តបាត់នេះក៏ដោយក៏មនុស្សទាំងអស់នៅទីនេះមិនអនុញ្ញាតឲ្យគេឈរមើលឬឈប់លេងនោះទេនៅពេលដែលកូសេដើរមកដល់លើឆាកនៅពេលនេះយើងត្រឡប់ទៅកាន់អតីតកាលរបស់គេបន្តិចអានីម៉ាសាគីគឺជាម្ដាយរបស់គេដែលនាងបានធ្វើការវាយនិងបង្ខំកូសេឲ្យធ្វើការធ្វើខាត់ព្យាណូរហូតដល់តែគេមិនមានពេលលេងជាមួយនឹងស្ទូបាគីកូសេគេតែងតែឈ្នះលេខ1ចនិចដោយការឈ្នះមួយនេះគេសង្ឃឹមថាអាចធ្វើម្ដាយរបស់គេសប្បាយចិត្តនឹងឆាប់ជាក៏ប៉ុន្តែសាគីវិញនាងបានចង្វាយកូសេលើដើមនៃនាងបាននិយាយថាកូសេគឺគេលេងមិនត្រូវ 100% នោះទេគេគឺតែងតែខុសមួយឬក៏ពីរចនិចសាគីចង់ឲ្យកូសេលេងឲ្យត្រូវ 100% ដែលមូលហេតុនេះហើយទៅពីតែបាននិយាយថាកូសេគឺជាមនុស្សយន្តទាសករនៃអសរភ្លេងនិងជាអាយ៉ងរបស់ម្ដាយរបស់គេបានកាត់ឡើងដោយសារតែបែបនេះហើយទៅកូសេបានខឹងនឹងបាននិយាយថាកាលពីមុនគេលេងព្យាណូគឺចង់ឲ្យនាងសប្បាយចិត្តនឹងឆាប់ជាក៏ប៉ុន្តែពេលនេះគឺមានបំណងថាមួយផ្សេងទៀតគឺចង់ឲ្យនាងស្លាប់បាត់ទៅហើយរយៈពេលក្រោយមកម្ដាយរបស់កូសេគឺបានស្លាប់បាត់ទៅចាប់ពីពេលនោះមកកូសេគឺក៏មានអារម្មណ៍ថាគេហាត់ដូចជានៅក្នុងបាតសមុទ្រដ៏ជ្រៅជាហេតុធ្វើឲ្យគេមិនអាចលើសំឡេងព្យាណូតទៅទៀតនេះហើយគឺជាការដាក់ទោសនៃម្ដាយរបស់គេនិងជាមូលហេតុដែលគេឈប់លេងព្យាណូតទៅទៀតមកដល់ពេលបច្ចុប្បន្នវិញកូសេក៏នៅតែឃើញសមរនៃម្ដាយរបស់គេនៅឡើយនោះទេខណៈពេលដែលកំពុងតែលេងកូសេក៏លែងឮសំឡេងព្យាណូម្ដងទៀតហើយការលេងរបស់គេក៏បានផ្លាស់ប្ដូរជាហេតុធ្វើឲ្យថាគេស៊ីជាមួយនឹងអេមីជឿជាក់ថាពេលចាចាមរាមបាននិយាយថាកូសេមិនអាចឮសំឡេងព្យាណូតទៅទៀតនោះគឺជាការពិតសំឡេងព្យាណូរបស់កូសេពិតជាវាបាក់ស្ដាប់ខ្លាំងណាស់ដល់ដឹងបែបនេះហើយកូសេគេក៏បានសម្រេចចិត្តឈប់លេងនៅពាក់កណ្ដាលទីជាហេតុធ្វើឲ្យថាគេស៊ីខូចចិត្តនៅមកគិតថាញយហើយអាផ្នែក4នេះទៅណា2ឆ្នាំមកវិញលេងវ៉ាវ៉ៅយ៉ាងគ្រប់គ្នារបស់រងចាំការធ្វើត្រឡប់មកវិញរបស់កូសេគឺបានត្រឹមតែខូចចិត្តក៏ព្រោះទៅពេលនេះគេក៏បានធ្លាក់បាត់ទៅហើយនៅពេលនោះគេក៏បានងាកទៅមើលកៅអីរបស់អ្នកទស្សនាហើយគេក៏បានឃើញខារីហើយគេក៏បានគិតថាហើយអ្វីក៏ពេលនោះខារីនៅតែបន្តការលេងរបស់នាងទៀតទោះបីជានាងបានដឹងថាការប្រឡងរបស់នាងគឺបានចប់បាត់ទៅហើយការដេញវាយខ្ញុំរត់ហុយដីរបស់អ្នកមិនធ្វើខ្ញុំចង់ចាំអ្នកជនិតអ្នកគឺកំពុងតែស្ថិតនៅក្នុងខួរក្បាលរបស់ខ្ញុំអ្នកបានប្រាប់ខ្ញុំថាកុំឲ្យខ្ញុំចោះចាញ់ហើយអ្វីបានជាថ្ងៃនោះអ្នកនៅតែបន្តការលេងវាយូឡងរបស់អ្នកទៀតកូសេគេក៏បានធ្វើការចាប់ផ្ដើមលេងព្យាណូរបស់គេសារជាថ្មីក៏ប៉ុន្តែការចាប់ផ្ដើមសារថ្មីមួយនេះគឺមិនទាន់ល្អនោះទេនៅពេលនោះគេក៏បានឃើញដល់សម្ដីរបស់ខារីដែលបានប្រាប់គេថាសាកសរមៃទៅមើលថាអ្នកកំពុងលេងព្យាណូមួយនេះសម្រាប់អ្នកណាដែរកូសេគេក៏បានឃើញទៅដល់ខារីនៅពេលនោះសម្លេងតន្ត្រីរបស់គេក៏បានផ្លាស់ប្ដូរភ្លាមៗហើយគេក៏បាននិយាយថាខ្ញុំលេងវាគឺសម្រាប់អ្នកសម្លេងព្យាណូរបស់កូសេបានដល់គ្រប់គ្នាចូលទៅកាន់ពិភពលោកមួយផ្សេងទៀតជ័យច្រឡំរឿងហើយលបោយោនេះសំឡេងព្យាណូរបស់កូសេបានគ្រប់គ្នាចូលទៅកាន់ពិភពលោករបស់គេទៅកាន់បន្ទប់តន្ត្រីនៃសាលារៀនសំឡេងសិស្សរបស់រត់លេងនៅខាងក្រៅបរិសុទ្ធម្នាក់ដែលបានលេងព្យាណូជាមួយនឹងនារីដ៏ស្រស់ស្អាតម្នាក់គេនៅក្បែរជាមួយនឹងអនុស្សាវរីយ៍របស់កូសេជាមួយនឹងខារីជាច្រើននៅពួកគេទាំងពីរនាក់បានចំណាយជាមួយគ្នាកូសេដែលគ្រប់គ្នាបានរង់ចាំនោះគឺបានត្រឡប់មកវិញហើយអេមីនាងក៏បានឃើញរឿងរបស់កូសេដែលក្នុងសួនផ្កាឈូករតជាថ្មីម្ដងទៀតក៏ប៉ុន្តែនៅពេលនេះសួនផ្កាឈូករតនេះក៏បានប្រែទៅជាដើមសាការ៉ា
ដែលស្រស់ស្អាតមួយខារីនេះក៏បានស្រក់ទឹកភ្នែកគឺព្រោះតែខូសេប៉ប្រកាសគេបានត្រឡប់មកវិញហើយការសម្ដែងរបស់គេគឺត្រូវបានចាប់ក៏ប៉ុន្តែមនុស្សគ្រប់គ្នាគឺមិនទាន់ត្រឡប់មកពីពិភពលោករបស់ខូសេវិញនោះទេពួកគេហាក់ដូចជាកំពុងតែដឹងលក់ជាមួយនឹងបទភ្លេងនៅក្នុងរូងមួយនឹងភ្លេចសម្បត្តិតែដៃរបស់សាតូទៅកាត់ខូសេក៏ប៉ុន្តែខូសេគេមិនខ្វល់នោះទេគឺព្រោះតែគេបានគិតថាបទភ្លេងមួយនេះគេលេងសម្រាប់តែនាង
ក៏បានទៅឃូសេគេក៏ដឹងដែរថាការប្រឡងរបស់គេគឺចប់បាត់ទៅហើយនៅពេលដែលគេដើរចេញត្រឡប់មកវិញគេក៏បានជឿជាមួយនឹងគណៈកម្មការនៃការប្រឡងហើយគាត់ក៏បាននិយាយទៅកាន់ឃូសេថាការសម្ដែងមួយនេះគឺវាល្អហើយក៏ប៉ុន្តែទីនេះវាមិនបានជាកន្លែងដែលអាចមករៀនដើម្បីស្វែងយល់អំពីខ្លួនឯងនោះទេនៅពេលដែលគាត់ដើរចេញទៅបានសេនតូសាន់ដែលជាមិត្តភក្តិនៃម្ដាយរបស់ឃូសេនិងជាអ្នកដែលបានមើលថែឃូសេតាំងពីតូចក៏បានមកអបគេពីក្រ
ខ្ញុំបានប្រាប់រួចអស់ទៅហើយសំឡេងផ្ចាននៅនោះគឺបាននិយាយថាខ្ញុំស្រឡាញ់អ្នកខូសេគេមិនបានប្រាប់ថាគេស្រឡាញ់អ្នកណានោះទេក៏ប៉ុន្តែគេក៏បានសម្លឹងមើលមុខរបស់ខារីហើយក៏បានគិតថានាងគឺជានារីម្នាក់ដែលបានស្រឡាញ់មិត្តភក្តិរបស់ខ្ញុំសិនតូសានាងក៏បានឲ្យខូសេនៅរងចាំមិនលទ្ធផលរបស់គេទោះបីជាការប្រឡងនេះគេបានធ្លាក់ទៅហើយក្តីខូសេគេមិនមានអ្វីភ្ញាក់ផ្អើលនោះទេតែគេប្រឡងមិនជាប់ តើអ្វីដែលគេផ្ញើផ្អើលនោះគឺគេយកអារម្មណ៍អំពីមនុស្សជាច្រើនដែលបានមកប្រឡងនៅទីនេះអ្នកខ្លះគេក៏បានសប្បាយចិត្តពេលដែលប្រឡងជាប់អ្នកខ្លះទៀតគេក៏បានខូចចិត្តអ្នកខ្លះទៀតក៏បានតាំងចិត្តថាលើក្រោយគេនឹងធ្វើឲ្យបានល្អចំណែកថាខេស៊ីវិញគេក៏បានខឹងជាមួយនឹងខូសេយ៉ាងខ្លាំង ហើយក៏បានសួរថាថាខូសេគេបានតំណាងចំនួន2ឆ្នាំហើយអ្វីក៏ពេលមកវិញវល់វល់អញ្ចឹងក៏ព្រោះថាខេស៊ីគេបានចាប់ទៅខូសេគឺជាបរិបរោះរបស់គេហើយគេគិតថាបរិបរោះគឺមិនចេះចាញ់នោះទេហើយអ្វីក៏ពេលនេះខូសេគេហាក់ដូចជាមនុស្សធម្មតាអញ្ចឹងខូសេក៏បានតបមកវិញថាតើខ្ញុំសំដាយមិនបានល្អទៀតហើយមែនទេតែលើកវគ្គនេះថាខេស៊ីនិងអេមីក៏បានជឿថាខូសេគឺពិតជាម្ដាយលើសំឡេងព្យ៉ាណូបានពិតមែនខូសេក៏បានបន្តទៀតថា តើវាគឺជាការសម្ដែងមិនល្អមែនទេក៏ប៉ុន្តែខ្ញុំគឺបានព្យាយាមហ្វឹកហាត់ហើយខ្ញុំបានលេងរហូតតតែសម្លាប់ខ្ញុំបានធ្វើវារួចអស់ទៅហើយខ្ញុំបានលេងទៅតាមអ្វីដែលខ្ញុំមាននេះហើយជាខ្ញុំនៅពេលនេះនិយាយចប់ខូសេក៏បានដាក់ចាក់ចេញទៅថាខេស៊ីក៏បាននិយាយថាតាំងពីនេះគេបានផ្លាស់ប្ដូរហើយមែនទេអេមីក៏បានតបវិញថាគឺត្រូវហើយនៅពេលនេះគេបានស្វែងរកឃើញហេតុផលនៅក្នុងការលេងព្យ៉ាណូរបស់គេហើយតាមផ្លូវត្រឡប់ម
ក៏ប៉ុន្តែគេនៅតែមិនអាចចេញអំពីវាបានគឺព្រោះតែគេជិតតន្ត្រីកមម្នាក់សេនតូសានក៏បានមកលេងផ្ទះរបស់ខូសេក៏ប៉ុន្តែដោយសារតែយកមិញខូសេបានមករកផ្ទះភ្លាមគេក៏បានធ្វើការជួយសម្អាតឆានែលរបស់គេហើយគេក៏បានលេងវាលហូតតតែសន្លប់ដោយសារតែបារម្ភនាងក៏បានជួយមកខាងក្នុងហើយក៏បានដាស់ខូសេឲ្យទៅងុយទឹកក៏ប៉ុន្តែខូសេក៏ដេកបន្តនៅក្នុងបន្ទប់ទៀតចំណែកខារីវិញនាងក៏បានទទួលនូវការអញ្ជើញមួយទៅក្នុងកម្មវិធីកា
Telegram channel តារា Kousei ពេលត្រីក៏បានមកដល់ Kousei និង Khari ក៏បានធ្វើដំណើរទៅដល់ Spain មួយដែលមានអំពើអំពែកជាច្រើន Khari នេះក៏បានចាប់អំពើអំពែកមួយហើយក៏បាននិយាយថាមើលវាចោះវាតូចនិងទឹងខ្សោយខ្លាំងណាស់ ក៏ប៉ុន្តែវាមានពន្លឺដែលប្រើប្រាស់ថាមពលជីវិតរបស់វាវាលោតមួយៗពីទៅដូចជាចង្វាក់បេះដូងរបស់យើងអញ្ចឹងនេះហើយគឺជាពន្លឺនៃជីវិត Khari នេះក៏បានសម្ដែងធ្វើជាវិធីកសួរទៅកាន់កូសេអំពីអារម្មណ៍របស់គេនៅពេលដែលឡើងលើឆាកលេងព្យ៉ាណូកូសេក៏បានតបវិញថាគ្មានអ្នកណាម្នាក់ដែលឡើងសម្ដែងនៅលើឆាកដោយមិនមានអ្វីលាក់ទុកក្នុងបេះដូងរបស់គេនោះទេហើយខារីនេះក៏បានសួរទៀតថាចុះក្នុងបេះដូងរបស់អ្នកមានអ្វីដែរចម្លើយយ៉ាងខ្លីរបស់កូសេគឺឆ្លើយថាខ្ញុំមានអ្នក โอเคអ្នកនរគ្នាវីដេអូនេះគឺមានតែប៉ុណ្្នឹងទេអរគុណសម្រាប់ការតាមដានតាមវីដេអូរបស់ខ្ញុំហើយក៏សុំទោសនៅចំណុចមួយចំនួនដែលខ្ញុំនិយាយទៅរៀងខុសរ៉េអញ្ចឹងណាហើយក៏សុំទោសនៅរអពាក្យខុសឆ្គងឬក៏កន្លែងណាមួយដែលមិនសមរម្យណាអញ្ញូសង្ឃឹមថាអ្នកនរគ្នានឹងនៅតែបន្តចូលចិត្តវីដេអូរបស់ខ្ញុំហើយខ្ញុំនឹងជួបអ្នកនរគ្នាក្នុងវីដេអូក្រោយទៀតពីខ្ញុំអាកូសេសឡាញ់អ្នកទាំងអស់គ្នា